ប្លាស្ទិកត្រូវបានជ្រាបចូលទៅក្នុងសកម្មភាពនៃការរស់នៅរបស់មនុស្សប្រចាំថ្ងៃដូចជាថង់ប្លាស្ទិកដបទឹកកំប៉ុងកៅទឹកចានស្នោនិងរបបរបស់ជាច្រើនផ្សេងទៀតការប្រើប្រាស់ប្លាស្ទិកមានភាពងាយស្រួលនិងឆ្លងកាត់ការកាត់បន្ថយនៅពេលវេលាច្រើនការរៀបចំឡើងនៅក្នុងគํานានមនុស្សការអភិវឌ្ឍសេដ្ឋកិច្ចបានធ្វើឲ្យគํานានប្លាស្ទិកដែល like សំណល់រឹងត្រូវបានចែកចេញជាពីរ គឺសម្ដាររលួយនិងសម្ណល់មិនរលួយលោកគៀនរាំងស៊ីប្រធានមន្ត្រីបរិស្ថានភិទានីភ្នំពេញថ្លែងថាការប្រមូលសំរាមដែលយើងយកតែក្រមទៅយោទ្យជោចោះទោះបីជាយើងមានលោកបណ្ឌិតកៅវ៉ាន់ធឿនអនុប្រធាននាយកដ្ឋានសេដ្ឋកិច្ចបៃតងថ្លែងថាការកាត់បន្ថយសំរាមផ្លាស្ទិកនិងធ្វើឲ្យទីលានសំរាមថយបរិមាណប្រមាណជា50%ការកាត់បន្ថយសំរាមផ្លាស្ទិកកាត់ឡើងតាមរយៈទំលាប់រស់នៅប្រចាំថ្ងៃរបស់មនុស្សម្នាម្នាមិនថាប្រុសស្រីក្មេងចាស់នោះទេ លោកស្រីសុកសៃឡាជាគ្រូបង្រៀនម្នាក់នៅរាជធានីភ្នំពេញការរស់នៅបច្ចុប្បន្នរបស់លោកស្រីកំពុងតែចូលរួមចំណែកអនុវត្តវិធីសាស្ត្រកាត់បន្ថយសំណល់ប្លាស្ទិកទៅផ្សារមានអឺចាមានមានកធาะប្រភេទដែលគេហៅថាកធาะបរិស្ថានមួយហើយបើសិនជាមានដូចជាសាច់ដូចជាអីយើងអាចដាក់ចូលក្នុងកធาะហ្នឹងបានហើយយើងនៅដាក់ក្នុងถุงប្លាស្ទិកតតែ គ្រូបង្រៀនសាលាមត្តេយ្យរូបនេះបង្ហាញថាសម្រាប់មួយចំនួនយើងនៅមិនទាន់ប្រើប្រាស់អនឡាញទេប្រជាពលរដ្ឋអាចបែងចែកនិងប្រើប្រាស់ឡើងវិញបានដូចគ្នាដើម្បីឲ្យបរិស្ថានរបស់យើងស្អាតនិងបន្ថយទំហំបន្តុករបស់ទីលានចាក់សម្រាមរបស់យើងដែលខ្ញុំបាទសភានិត OVA ខ្មែរសម្លេងនៃសក្ដិបិទ្ធ